បញ្ជូនខ្លួនយុវជន២នាក់ទៅតុលាការពាក់ព័ន្ធរឿងរំលោភបោកយ៉ាសាហាវណាតែមួយមួយបានបាច់បោកយុវជន២នាក់ត្រូវបានប៉ូលីសព្រមតាន់ខណ្ឌច្បារអំពើបានបញ្ជូនទៅកាន់តុលាសាលាដំបងទីនេះពេញនៅព្រឹកថ្ងៃទី7ខែសីហាបាទព្រឹកមិញនេះបាទពាក់ព័ន្ធករណីរំលោភបោកតាមប្រភពពីសមាជិកជនសង្ស័យទាំងពីរនៅមួយឈ្មោះប៊ូសំណាងភេទប្រុសអាយុ18ឆ្នាំតាំងក្មេង18ឆ្នាំសោះចេះរំលោភណាមុខរបរសិស្សក្នុងភូមិអូនដងមួយសង្កាត់ព្រៃប្រាខណ្ឌច្បារអំពៅរាជធានីភ្នំពេញនឹងទី2ឈ្មោះទូចឡុងខុនបាទភេទប្រុសអាយុ18ឆ្នាំអី18ឆ្នាំដូចគ្នាចាបាទគ្មានមុខរបរទេបាទមានទីលំនៅនឹងនៅជាមួយគ្នាដល់គ្នាបាទសមាជិកខណ្ឌច្បារអំពៅនឹងក៏បានធ្វើការខុសខ្លួនជនសង្ស័យទាំង2កាលពីថ្ងៃទី4ខែសីហាឆ្នាំ2018នៅចំណុចភូមិអូនដងមួយសង្កាត់ព្រៃប្រាខណ្ឌច្បារអំពៅរាជធានីភ្នំពេញដែលករណីរំលោភបោកនេះបានបែកការនៅពេលនារីរងគ្រោះសុំមិនបញ្ចេញអត្តញ្ញាណបានលេបថ្នាំប៉ងសម្លាប់ខ្លួនប៉ុន្តែត្រូវក្រុមប្រឹក្សាជួយទាន់ពេលវេលានិងសាកសួរទឹកដឹងរឿងនៅយប់កើតហេតុថ្ងៃទី27កក្កដាកន្លងមកបាទរូបនាងក្រុមជនសង្ស័យទាំងពីរខាងលើបាននាំគ្នាផឹកស្រានៅផ្ទះមិត្តភ័ក្តិនៅភូមិតងៅក្រោមសង្កាត់និរោធខណ្ឌច្បារអំពៅក្រោយមកដោយសារនាងសវងខ្លាំងក្រុមជនសង្ស័យបានដឹកនាងទៅផ្ទះសំណាក់យីហោដាលីនបន្ទប់លេខ6ហើយរំលោភនាងបានសម្ដេចជាច្រើនលើកទើបនាងខ្មាស់គេចង់សម្លាប់ខ្លួនតែត្រូវសាច់ញាតិជួយតន់និងដាក់ពាក្យប្តឹងឲ្យសមាជិកជួយអន្តរាគមន៍រងយុតិធម៌នេះបើតាមនារីរងគ្រោះអាយុ15ឆ្នាំបានអះអាងប្រាប់សមាជិកនិងក្រុមប្រឹក្សានាងឲ្យដឹងបាទយុវជនធូថ្លៃបាទចា៎លោកថាអាយុ18ឆ្នាំកំពុងពេញរៀនសូត្របាទហេតុអីបានទៅជាចេះផឹកស្រាបាទអាយុ18ឆ្នាំជាក្មេងនៅកំពុងតែគេហៅថានៅកម្រិតមួយគេហៅថារៀនបាទរកចំណេះវិជ្ជាបាទបកកើតអ្វីដែលថ្មីល្អក្នុងសង្គមដើម្បីជាតំពាំងស្នងរស័យទៅប្រទេសជាតិទៅថ្ងៃក្រោយតែបែរវាមានចរិតពីលបាទទៅរំលោភអញ្ចឹងទៅវិញឧទាហរណ៍ថាអញ្ចេះបើសិនជាគេបាទរំលោភប្អូនខ្លួនឯងបងខ្លួនឯងវិញតែខ្លួនឯងគិតយ៉ាងម៉េចដែរណាបាទអារម្មណ៍មិនទៅបាទអារម្មណ៍មិនទៅហើយខ្លួនឯងរំលោភបោកទៀតហើយចុះបើសិនជាគេបោកអញ្ចឹងដែរហ្នឹងមិនដែរបាទបើគេធ្វើអញ្ចឹងទៅវិញនោះអញ្ចឹងគេឌៀលគេឌៀលគេថាឪពុកម្ដាយអត់ចេះប្រដៅបាទអត់ចេះប្រដៅកូនដែលកូនមានចរិតហើយគេថាធូរថ្លៃបាទនៅរស់នៅក្នុងសង្គមគេហៅថាមនុស្សគេហៅថាគេហៅថាក្មេងបាផ្សាបាទក្មេងពីលក្មេងបាផ្សាបាទពាក្យហ្នឹងខ្មែរយើងនិយាយមកគឺហៅថាកម្រិតថោកទាបហ่ะបាទអញ្ចឹងគួរតែយុវវ័យបាទប្រឹងប្រែងរៀនសូត្របាទកុំយកគំនិតចេះផឹកស្រាដើម្បីអួតគេខ្លួនឯងមានលុយមានកាក់ឬក៏ដើម្បីអីជាបំណងប្រាថ្នាអ្វីមួយនោះតែអត់ប្រយោជន៍ទេបាទគួរយកគំនិតទៅរៀនសូត្របាទដើម្បីជាចំណេះដឹងដើម្បីកសាងជីវិតខ្លួនឯងទៅអនាគតបាទឲ្យខ្លាយជាបាទអ្នកមានសិទ្ធិរដ្ឋមន្ត្រីបាទមន្ត្រីរាជការឬក៏នាយករដ្ឋមន្ត្រីបាទឬក៏ក្រុមប្រឹក្សាអភិបាលអន្តរជាតិអីហ្នឹងទៅណាឬតកែអន្តរជាតិនោះបានគេហៅថាក្មេងល្អក្នុងសង្គមបាទហើយបើយើងគិតតែនាំគ្នាលេងអាយុ8 10ឆ្នាំរៀនផាក់ស៊ីហើយក្នុងនោះដែរក៏មានស្រីនោះដែរបាទយើងក៏មិនចាំបន្ទោសទៅនាងទេបាទប៉ុន្តែហេតុអីបាននាងទៅផឹកស្រាដែរចាបាទវាຕົកចិត្តមិត្តភ័ក្តិអីចឹងបើធំដល់ពេលទៅវាមានគំនិតគេហៅថាអាចមានលក្ខណៈដឹកញីបញ្ស៊ីគេថាបញ្ស៊ីឈ្មោលបាទដឹកញីស៊ីឈ្មោលប៉ុន្តែអ្វីដែលគួរឲ្យសោកស្ដាយក្មេងស្រីនាងក៏មិនគួរនឹងទៅបាទការហូបចុកនោះដែរចាព្រោះការហូបចុកនោះគឺมันបណ្ដាលឲ្យនាងបានសុបាយទេបាទគឺធ្វើឲ្យនាងបាក់ស្មារតីបាទការហូបចុកបែបសូរ៉ានេះគឺបាត់ស្មារតីហើយបាទកុំភ្លេចបាទក្នុងនោះមានផឹកយំបាទផឹករេណូមបាទផឹកអួតបាទមានផឹកកាប់ចាក់បាទផឹកអួតអាងបាទផឹកឡូឡាលាក់នឹងលាក់បាទមានច្រើនទៀតបាទហើយសង្ឃឹមថាក្មេងៗជំនាន់ក្រោយកុំប្រព្រឹត្តបាទហើយកុំតែអួតបាទដោយសារទូរស័ព្ទ Facebook អួតថតអួតគ្នាអូសំភ័សខ្ញុំណែឥឡូវខ្ញុំមកដល់ទីនេះហើយណែខ្ញុំកំពុងផឹកខ្ញុំកំពុងតែរីករាយណាស់បាទកុំភ្លេចថាការចំណាយរបស់យើងកាន់តែច្រើនយើងរកចំណូលមិនបានតើយើងបានអីឧបត្ថម្ភគ្រួសារទៅថ្ងៃគុណបាទគឺអត់មានទេ
អញ្ចឹងមានតែចំណេះវិជ្ជាបាទចំណេះវិជ្ជាប្រឹងរៀនសូត្រហើយរកចំណេះជំនាញពិតប្រាកដមួយដែលជាជីវៈហើយសំខាន់ដែលខ្ញុំនិយាយនេះគឺបើសិនជាអ្នកយល់គឺយល់ថាក្មេងៗទី1ត្រូវរៀនពីសេដ្ឋកិច្ចបាទសេដ្ឋកិច្ចនោះយ៉ាងម៉េចយើងត្រូវចេះថាធ្វើម៉េចបានលុយចា៎យើងរៀនសូត្រយើងកំពុងតែរៀនសូត្រតែធ្វើម៉េចបានបើយើងរៀនបណ្ដាដើម្បីឲ្យបានលុយបណ្ដាយើងតែធ្វើម៉េចចា៎នោះវាប្រសើរជាងដែលយកគំនិតបាទទៅយកពេលវេលាទៅលេងផឹកស៊ីបាទឲ្យខ្លួនឯងក៏ខ្លួនឯងបាទហើយក្មេងដូចអាយុ18ឆ្នាំចេះរំលោភបាទមកនិយាយថាទូរស័ព្ទបង្រៀនណាបាទមើលបាទມັນមើលមេរៀនມັນមើលមេរៀនទៅមើលរឿងផ្សេងផ្សេងធ្វើឲ្យខ្លួននឹងមានអារម្មណ៍ស្រើបស្រាលបាទហើយអ្វីដែលធ្វើឲ្យស្រើបស្រាលធ្វើឲ្យខូចអនាគតខ្លួនឯងបាទដល់ខូចអនាគតខ្លួនឯងតាំងបន្ទោសកើតមកពុំដាច់ក្រខុសហើយខ្លួនយើងទេបើសិនជារកឲ្យក្រគឺខ្លួនយើងអន់ណាស់នៅក្នុងសង្គមបាទអញ្ចឹងយើងត្រូវកែប្រែទាំងអស់គ្នាខ្ញុំមិនបន្ទោសអ្នកណាទេបាទខ្ញុំក៏ដល់ពេលនេះក៏ខ្ញុំគ្មានមានដែរប៉ុន្តែខ្ញុំប្រឹងរហូតបាទទោះបីតិចច្រើនក្នុងនាមខ្ញុំជាមនុស្សចំណាស់បន្តិចដែរប៉ុន្តែគ្រាន់តែចូលរួមអប់រំមកក្មេងៗចំនួនក្រោយសូមកុំឲ្យមានលំអានដូចក្មេងទាំងនេះចឹងបាទចា៎បាទគេហៅថាក្មេងអត់ល្អបាទអញ្ចឹងកែប្រែបានបាទកែប្រែទៅហើយរបៀបថាកែប្រែនេះគឺមិនល្អទេកែប្រែច្រើនពេកគេហៅថាទៅជាចាំបានចាំកែប្រែគាត់ខូចប៉ុណ្ណឹងចាំកែប្រែបាទលើក្រោយគាត់ធ្វើទៀតបាទអញ្ចឹងគូមានតនកម្មឲ្យធំធំផ្សេងទៀតនៅឥណ្ឌាគេកាត់ចោលបាត់ហើយប្រដាប់ភេទទៀត